ផលិតកម្មកលាស៊ីនវត្រារៀបចំពិធីទទួលសិទ្ធិពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបង្កើតអាល់ប៊ុមកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីនៅថ្ងៃសុក្រទី20ខែមីនាឆ្នាំ2025នេះរៀបចំប្រារព្ធពិធីដ៏ធំទទួលសិទ្ធិពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនក្នុងការផលិតអាល់ប៊ុមកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីដែលជារឿងប្រវត្តិសាស្ត្រនិងឆ្លុះបញ្ចាំងពីជីវិតតស៊ូរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនក្នុងបុព្វហេតុជាតិមាតុភូមិពិធីទទួលសិទ្ធិធ្វើឡើងក្រោមការអញ្ជើញជាកិត្តិយសរបស់អ្នកអង្គការលេងនវត្រាអគ្គនាយកក្រុមហ៊ុនកលាស៊ីនវត្រាគ្រប់និងលោកជំទាវព្រមទាំងថ្នាក់ដឹកនាំក្រុមហ៊ុនទីប្រឹក្សាផលិតកម្មផលិតករអ្នកនិពន្ធតារាចម្រៀងសិល្បករសិល្បករនីនិងភ្ញៀវកិត្តិយសជាច្រើនរូបដែលប្រារព្ធធ្វើឡើងនៅភោជនីយដ្ឋានទន្លេបាសាក់រាជធានីភ្នំពេញមានប្រសាសន៍ក្នុងឱកាសនោះអមដោយបន្លឺឡើងសម្លេងជ័យឃោសរំលេចពាក្យអរគុណសន្តិភាពអរគុណសម្ដេចតេជោដែលបានស្វែងរកសន្តិភាពអរគុណសម្ដេចបវរធិបតីដែលបន្តការពារសន្តិភាពសន្តិភាពជារនាំងការពារអាយុជីវិតយើងទាំងអស់គ្នាអ្នកអង្គការលេងនវត្រាបានថ្លែងគោរពនៅការដឹងគុណដ៏ខ្ពង់ខ្ពស់បំផុតដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនដែលមានទឹកចិត្តប្រកបដោយគុណធម៌ដ៏ជ្រាលជ្រៅផ្ដល់ឱកាសឲ្យក្រុមហ៊ុនកលាស៊ីនវត្រាគ្រប់ទទួលសិទ្ធិផលិតអាល់ប៊ុមកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីដោយអ្នកអង្គការបង្ហាញនូវមោទកភាពដ៏ខ្ពង់ខ្ពស់យ៉ាងក្រៃលែងសម្រាប់ផលិតកម្មកលាស៊ីនិងក្នុងនាមអ្នកអង្គការផ្ទាល់ដែលទទួលបាននូវភារកិច្ចដ៏មានតម្លៃជាប្រវត្តិសាស្ត្រក្នុងការផលិតអាល់ប៊ុមកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីអ្នកអង្គការមានប្រសាសន៍ថាខ្ញុំបាទក្នុងនាមក្រុមហ៊ុនជាមួយឯកឧត្តមហឹមនភាលោកខេមមានមោទនភាពយ៉ាងក្រៃលែងទទួលបានឱកាសអនុញ្ញាតណែនាំជាគោលការណ៍ដ៏ខ្ពង់ខ្ពស់ពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនគឺជាកិត្តិយសដ៏ធំធេងណាស់សម្រាប់ការងារប្រវត្តិសាស្ត្រសម្រាប់ការផលិតកម្រងចម្រៀងជូនសម្ដេចទាំងទ្វេដើម្បីទុកជាមរតកដល់អ្នកជំនាន់ក្រោយបានដឹងនិងឆ្វេងយល់ពីដំណើររឿងដោយសាររឿងនេះជាដំណាក់កាលប្រវត្តិសាស្ត្រនិងជារឿងពិតដែលនិយាយពីសាច់រឿងរបស់សម្ដេចក្នុងកំឡុងពេលចូលព្រៃហើយធ្វើការតស៊ូស្វែងរកការផ្សះផ្សានាំសុខសន្តិភាពជូនជាតិមាតុភូមិទន្ទឹមគ្នានេះអ្នកអង្គការមានប្រសាសន៍ដោយក្តីអំណរព្រោះទទួលបានការងារមួយនេះព្រោះភារកិច្ចដ៏ធំធេងគឺមានតម្លៃមហាសាលក្នុងជីវិតអ្នកអង្គការដែលរកអ្វីមកប្រៀបផ្ទឹមបានឡើយហើយអ្នកអង្គការរួមជាមួយឯកឧត្តមហឹមនភាតារាចម្រៀងដែលទទួលបានការណែនាំផ្ទាល់ពីសម្ដេចតេជោគឺប្ដេជ្ញាចិត្តខ្ពស់ក្នុងការផលិតកម្រងអាល់ប៊ុមកម្រងចម្រៀងរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីដើម្បីផលិតជូនដោយក្តីគោរពបំផុតជូនសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនបន្សល់ទុកនៅកម្រងចម្រៀងដល់អ្នកចំនួនក្រោយបានដឹងគ្រប់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រទេសកម្ពុជាដែលសាច់រឿងនិងចម្រៀងនេះគឺជាប្រវត្តិសាស្ត្រសម្រាប់ក្មេងចំនួនក្រោយរាប់ចំនួនអាចសិក្សារៀនសូត្រនិងស្វែងយល់បន្ថែមពីតថភាពនៃជីវិតពិតៗរបស់សម្ដេចក្នុងបុព្វហេតុប្ដូរសាច់ស្រស់ឈាមស្រស់តស៊ូសង្គ្រោះជាតិមាតុភូមិនិងប្រជាជនកម្ពុជាឲ្យរួចផុតពីរបបយងខ្នងប្រល័យពូជសាសន៍ប៉ុលពតនិងដើម្បីធ្វើឲ្យមានភាពងាយស្រួលសម្រាប់ការស្រាវជ្រាវនិងអាចរក្សាសិទ្ធិបានពេញលេញនៅក្នុងរបាយការណ៍ស្ដីពីការរៀបចំផលិតកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីឯកឧត្តមជាលីសែជាទីប្រឹក្សាផលិតកម្មកលាស៊ីនវត្រាបានលើកឡើងថាអមជាមួយវណ្ណកម្មដ៏ថ្លៃថ្លានៃខ្សែភាពយន្តភាគខ្នាតធំនិងទទួលស្របតាមការចង្អុលបង្ហាញដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោផលិតកម្មកលាស៊ីនវត្រាបានទទួលមហាកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងការទទួលបានសិទ្ធិដើម្បីផលិតជាអាល់ប៊ុមកម្រងចម្រៀងផ្លូវការកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីជាជំហានដំបូងក្នុងមួយអាល់ប៊ុមនឹងមានប្រហែលចន្លោះពី8វ៉ុលទៅ10វ៉ុលដែលក្នុងមួយវ៉ុលនីមួយៗមាន10បទសរុបប្រហែលចន្លោះពី80បទទៅ100បទក្នុងមួយអាល់ប៊ុមជារួមសរុបទាំងពីរអាល់ប៊ុមទាំងបទលំនាំបទដើមនិងមេឡូឌីថ្មីប្រហែលជាជិត200បទឯកឧត្តមទីប្រឹក្សាជាលីសែបានបញ្ជាក់ថាសម្រាប់ការងារមេឌៀដើម្បីធ្វើការផ្សព្វផ្សាយនៅបទចម្រៀងក្រោយពីទទួលបានផលិតរាល់ទាំងអស់ឲ្យបានទូលំទូលាយសម្ដេចតេជោបានផ្ដល់ជាអនុសាសន៍ដ៏ខ្ពង់ខ្ពស់ដោយអនុញ្ញាតផលិតកម្មកលាស៊ីនវត្រាផលិតរក្សាទុកច្បាប់ដើមនៃចម្រៀងទាំងអស់និងផ្សព្វផ្សាយតាមបណ្ដាញសង្គមឲ្យបានទូលំទូលាយព្រមទាំងប្រគល់ជូនក្រុមការងារមេឌៀរបស់សម្ដេចតេជោដើម្បីផ្សព្វផ្សាយផងដែរនៅក្នុងឱកាសនេះក៏មានរៀបចំធ្វើសន្និសីទសារព័ត៌មានស្ដីពីពិធីទទួលសិទ្ធិពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែន បង្កើតអាល់ប៊ុមកម្រងចម្រៀងដកស្រង់ចេញពីសាច់រឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបូណ៌មីដោយអ្នកឧកញ៉ាឡេង ណាវ៉ាត្រា អគ្គនាយកក្រុមហ៊ុន Galaxy Navatra Group ឯកឧត្តម ហ៊ឹម ណូភា ទីប្រឹក្សាផលិតកម្ម Galaxy Navatra និងតារាចម្រៀងខេម ដើម្បីបញ្ជាក់បន្ថែមពីគោលបំណងបេសកកម្មចក្ខុវិស័យក្នុងការផលិតអាល់ប៊ុមកម្រងរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបូណ៌មីផងដែរ។